ជំរាបសួរពុកម៉ែបងប្អូនកូនក្មួយឬក៏ចៅទាំងអស់គ្នាថ្ងៃនេះខ្ញុំចេញវីដេអូមួយដែលបង្ហាញឲ្យអ៊ំមីងមាឬក៏ក្មួយឬក៏ចៅទាំងអស់គ្នាឲ្យបានដឹងចឹងណាអំពីការសាងសង់ផ្ទះឬក៏នឹងទិញដីពេលដែលយើងនឹងទិញដីឬក៏ទិញផ្ទះយើងត្រូវពិនិត្យមើលឲ្យបានច្បាស់ជាមុនសិនចឹងណាធ្វើម៉េចដីនេះវាត្រូវក្បួនខ្នាតបុរាណខ្មែរហើយឬនៅឬក៏យើងនឹងទិញផ្ទះក៏ដោយយើងត្រូវតែពិនិត្យមើលថាផ្ទះមួយហ្នឹងណាវាត្រូវក្បួនខ្នាតបុរាណខ្មែរឬក៏មិនត្រូវបើសិនត្រូវតាមក្បួនខ្នាតបុរាណខ្មែរយើងជ័យភូមិហើយចាំយើងទិញអញ្ចឹងណាតែបើខុសតិចតួចក៏មិនអីដែរណាតែកុំឲ្យខុសខ្លាំងអាហ្នឹងដែលខ្ញុំចេញវីដេអូហ្នឹងដែលខ្ញុំសូមអត់ទោសដែលអ្នកលក់ដីឬក៏អ្នកលក់ផ្ទះជាមុនសិនអញ្ចឹងណាតែលោតើអូប៉ះពាល់ដល់អារម្មណ៍ទាំងអាទិត្យមួយហ្នឹងមិនគួរចេញវីដេអូបែបហ្នឹងទេអីទេអត់ទេអ៊ំមិញនិយាយតាំងអស់គ្នាដែលខ្ញុំចង់ឲ្យក្មួយសាក្រោយឬក៏អ៊ំដែលមិនបានដឹងក្នុងផ្នែកជ័យភូមិហ្នឹងឲ្យបានដឹងពេលដែលយើងជ្រើសរើសទិញដីជ្រើសរើសទិញផ្ទះយើងត្រូវមើលលក្ខណៈជាមុនសិនហើយចាំយើងសម្រេចចិត្តទិញដីហ្នឹងឬក៏ទិញផ្ទះនោះចឹងណាអត់អីទេដែលកុំឲ្យខាត់ពេលយូរខ្ញុំនឹងចូលដល់ដែលប្រធានបទប្រាប់អ៊ំមិញមាពេលដែលយើងនឹងទិញដីយើងត្រូវពិនិត្យមើលលក្ខណៈដីឲ្យបានជាមុនឲ្យលម្អិតជាមុនសិនចឹងណាដីនឹងវាត្រូវមានខ្នល់បុកឬក៏មិនបុកចឹងណាពេលដែលយើងសាងសង់ផ្ទះទៅណាពេលដែលយើងសាងសង់ផ្ទះទៅវាត្រូវតែខ្នល់នឹងណាវាបុកចំផ្ទះយើងឬក៏មិនបុកបើសិនថាខ្នល់បុកចំផ្ទះយើងកុំទិញទីនោះពីព្រោះវាអត់ត្រូវតាមក្បួនខ្នាតបុរាណខ្មែរយើងទេចឹងណាពេលដែលយើងទិញផ្ទះក៏ដោយពេលដែលយើងទិញផ្ទះហ្នឹងណាវាត្រូវតែខ្សែផ្លូវខ្នល់នឹងបុកឬក៏មិនត្រូវបុកឬក៏ខ្សែទឹកបុកឬក៏មិនបុកអញ្ចឹងណាយើងត្រូវពិនិត្យបច្ច័យឲ្យបានលម្អិតល្អន់សិនឃើញទេអ្នកខ្លះណាមុននឹងទិញផ្ទះណាគេរកគ្រូដែលជ័យភូមិឬរកគ្រូចិនសែអីផ្សេងទៅពិនិត្យមើលសិនគេសុខចិត្តតែចំណាយលុយបន្តិចបន្តួចហ្នឹងតែធ្វើម៉េចកុំឲ្យវាខុសយ៉ាងណាគេចំណាយលុយទៅលើដែលអ៊ំដែលជាគ្រូឬក៏រៀមច្បងដែលជាគ្រូហ្នឹងទៅពិនិត្យលក្ខណៈផ្ទះហ្នឹងឬក៏ពិនិត្យលក្ខណៈដីហ្នឹងត្រូវល្អឬមិនល្អរួចហើយបានគេសម្រេចចិត្តទិញចឹងណានឹងហើយបានថាបើសិនថាត្រូវដែលផ្លូវបុកយើងកុំទិញផ្ទះហ្នឹងពីព្រោះវាអត់ចូលល្អទេអានឹងបានដែលខ្ញុំដែលចេញវីដេអូហ្នឹងបង្ហាញតែខ្ញុំខ្លាចដែលខុសចិត្តដែលអ៊ំមិញមាឬក៏យាយតាដែលជាអ្នកដែលលក់ចឹងណាតែអានឹងដែលខ្ញុំចេញហ្នឹងចេញជាសាធារណៈទេចឹងណាមិនបានទៅបៀតបៀនដែលអ្នកណាម្នាក់ទេចឹងណាគឺថាប្រាប់ថាកូនក្មួយខ្ញុំឬក៏ចៅខ្ញុំតែសារក្រោយហ្នឹងមិនបានដឹងតែប្រាប់ឲ្យបានដឹងចឹងណាប្រាប់ឲ្យបានដឹងថាមុននឹងទិញដីទេយើងពិនិត្យមើលដីហ្នឹងវាចំដែលខ្សែទឹកបុកឬមិនចំខ្សែស្ទឹងក៏ដោយខ្សែអូក៏ដោយឲ្យតែខ្សែទឹកវាបុកចំផ្ទះយើងហ្នឹងមិនល្អទេខ្សែខ្នល់ហ្នឹងក៏ដោយបើសិនតែវាកងវាបុកមកទេអាហ្នឹងអត់ល្អទេតែយើងមើលមិនមែនចេះតែបុកទេវាចេះតែមិនល្អទាំងអស់ក៏អត់មានដែរចម្ងាយពីខ្នល់ហ្នឹងមក60ម៉ែត្រអាហ្នឹងអស់អីហើយអត់អីទេទិញចុះអត់ទិញបានហើយបើសិនផ្លូវទឹកចម្ងាយពីស្ទឹងហ្នឹងណាពីច្រាំងស្ទឹងឬក៏ច្រាំងអូហ្នឹង30ម៉ែត្រផុតហើយអាហ្នឹងអត់អីទេมันខុសនៅក្នុងក្បួនជ័យភូមិខ្មែរយើងទេអាហ្នឹងបានដែលខ្ញុំដែលបង្ហាញទៀតប្រាប់ទៀតចឹងណាអានឹងដែលខ្ញុំថាមិនដឹងថាជាចេញវីដេអូណាដែលឲ្យត្រូវតាមទឹកចិត្តអ៊ំមិញមាយាយតាទេពីព្រោះដែលបងប្អូនក៏ឆ្ងល់ច្រើនអញ្ចឹងណាខ្ញុំមិនដឹងថាជាចេញអានេះមកក៏ខុសចិត្តដែលបងប្អូនខាងនេះចង់ដឹងពេលដែលបងប្អូនអ៊ំមិញមាចង់ដឹងទេចូលដែលខលមកសួរខ្ញុំបានបន្តិចបន្តួចខ្ញុំនឹងបង្ហាញបានបន្តិចបន្តួចពេលដែលខ្ញុំទនេពេលដែលខ្ញុំមិនទនេទេខ្ញុំអត់បានលើកទូរស័ព្ទទេពេលហ្នឹងណាចាំពេលក្រោយទៅខ្ញុំសញ្ញោទៅហើយចាំខលមួយទៀតទៅខ្ញុំនឹងដោះចម្រាអានេះបញ្ហាអយចឹងណានឹងប្រាប់បញ្ហាចេះមួយអាចសួរបានអីបានជាមួយចឹងណាថ្ងៃនេះនិយាយរឿងជឿមិនតិចយើអូដល់ខានចេញវីដេអូយូរមែនទេអ៊ំមិញមាសុំអធិស្ឋានផងចឹងណា
lại chịu rùa chơi mình tin chứ nè chịu rùa khẽ nó chịu rùa chơi nó hai bàn là khan trên video anh nó bánh chia tiết nó pe là dương nâu đè ti tu rứ cỏ lên đẹp nôm dương trâu bẩn nết mưa na bờ sân đập tiền nâng nấu chuyện nâng nôm nâng về cua về xuôi có mình o đen na tay bập nôm nâng về tia tí ọt ai tê nhà nó dương trâu bẩn nết mưa chẳng anh môn nâng dương tình tia rồi môn nâng dương sàng sòng tia dương trâu tầm mưa ở bàn là o chỉ môn sân hay u ta ho đôi chia bằng u rồi có thuyền nâng dương thưa mấy cầm oi việc bọc nia đôi ta thuyền tia nâng thuyền tiệp bài nâng cầm oi bọc nia p là trận đơ để dương lên thôi nâng cầm oi việc bọc trong thuyền bạch chợ bon này để khơi thui trơn miền tiền để trận đơ lênปุ๊บkhơi thuyền bọc trong trơn miền tiền nâng hai bàn bị muốn bồ ran không ai dướng tên đã để viền nôn cà pì vậy nè pê là bốc chom nhằng trắng chúa thà lo rồi mình lo ống mình lo thì tép bờ mình lo vì giang mấy tàu dương trâu kè giang mấy dương trâu đã viền nôn nó pê để dương đã viền nôn hơi ấy hơi vậy nè cứ sạch hơi lo hơi ọt men bành hại tê nâng hai bàn nhom thà rừng phi rừng bụng uội nhưng mình cho bạc can khăng tê cho bạc can khăng ổng pí đầy vậy nè đầy pê là dương sang song trâu của lên hơi nâng là p để dương sang song ti đây để dương sang song nên mình trâu của lên nhá tua tập vi rứ còn ngay lược khe lược xăm lược trâu lo hơi nó đói túp mình bàn tê vậy nè đừng thấy bàn nhom dây thà ti đây nó vì sủng khánh nè ti đây cái lên đây nó sủng khánh nè dương trâu tập trút mình nứt mưa đây nó ở bàn chữ bạc lướt chỉ môn vậy nè đừng thấy nhom sủng cọt muôn mấy tên nè bọc muôi đứa cả trâuแต่อมยีตาหนึ่งก็ตามดานเนี่ยวิดีโอยอมอยู่เว้ยก็อาจโยนบัตรเจริญเหมือนเต้นจ้ะนะวิดีโอยอมเจนปราบชนะเว้ยอาจหนึ่งโยนเจริญเหมือนเต้นหลังยอมซึ่งอ่ะทารูโจก็เลยเจนเหมือนห้างปรับอมมินเมียหลังเหมือนจ้องคืนเงยจ้ะวิโปรเจนหลังปัญหาใครเนี่ยถ้าอมมันเจนลีโทรศัพท์ด้วยคุยสองไงนี่มันดังวิโปรเวลก๊อปนกรอมจ้ะนะอมแต่น่ะช่วยตามดานđể page bọc nhom tấu channel YouTube vậy nè nhom đoàn để lên để page đi đoàn lên để Facebook vậy nè cho tạm channel YouTube bọc nhom tốt khơi chơi mình tên vậy nè nâng ấy ban mình chia xa lên vinh bẩn tích tiệt về để dân muốn đừng tính đây nè dân taoเป็นเน็ตมือ pro knol หรือกับ pro ตึกหรือกับนมตีนี่เวียใจภูมิอ้อหรือเหมือนอ้อมุ่นหนึ่งยังติงเตี้ยยังตระเป็นเน็ตแต่เตี้ยนึงเวทเราเด็กนอลบกหรือก็เหมือนบกหรือเราใส่ตึกบกหรือก็เหมือนบกอย่างนั้นยังเราเป็นเน็ตมืออ้อรวยเฮ้ยสามยืงจำยืงสมรักchấtติ่งอย่างนั้นอันนึงส้มอาเจียไซเป็นเต้นนะอมมินเมียหรือเกยตาเดนเนี่ยลวกได้ลวกเตี้ยอย่างนั้นส้มอาเจียไซแต่ขยมนึงจังบังโยลบังฮันđểปรับđểขโมยหรือก็เจ้าสากรอยนึงอ้อยดังถ่ายใจหยบภูมินึงคือสำคัญนะโบราณขมายยืงนะสำคัญเมนเต้นหนึ่งให้บานยำเจนวีดีโอมาไพ่ปรำกับลอนนึงอ้อยเด็กคุยบานดังบานเรียนเราไปเรียนเจ้าให้ยำจังอ้อยเด็กมวยนึงเด็กตรูดเน็ตมือมันอ้อยจะทาเกเต้เราไปเด็กเจ้าตัวตามเด็กบุญขัดยำให้ตรูดเน็ตมือให้แต่แต่ในเวลอหรือเหมือนอแต่น้องเวลอมันอให้บุญขัดบอกยำนึงอหรือเหมือนอจ้ะนะเบิกบุญขัดบอกยำเหมือนอเต้ยืงก่อมเชื่อจ้ะนะยืงก่อมเชื่อให้ยังจำตัวศึกษาโนเด็กขบวนขนาดเส้นเดียดเนี่ยนะกรมปีโบราณขมายยังเจริญจะนะเจริญเหมือนเต้นให้เนี่ยจะดังปัจจุบันนึกก็เจริญได้จะนะเจริญเหมือนเต้นนึงให้บานทาโจลตรวจเน็ตมือมาไพ่ปรำกับลอนเด็กยมด่าออยวิดีโอเลือกมนนึงคือไม่ออยจากเลนตัดหน้าเด็กยมบังเล็กอันนั้นคือออเด็กอ้ออันนั้นยมเด็กเป็นเจี๊ยเตี้ยนะเราเด็กเป็นเน็ตเป็นใจมือไอ้บานอ้อมนหนึ่งติงได้หรือก็ติงเตี้ยหรือก็เบอร์ซองไซต์ที่คอลมารุกย่อมจำนาลีโทรศัพท์อ่อยคอลมาสวกย่อมเซนใช่นะเวียแบบนี้แต่เวียเต้าหรือเหมือนเต้าเวียเบอร์เซนถ้าเวียข้อดอกกุมรัตนาใช่นะแจกมวยเจ้าย่อมหนึ่งเปิดห้าย่อมหนึ่งไรรับปรับให้สมเดโอนหรือก็มวยหรือก็เจ้าไอ้สำหรับเจ็ดเต็งใช่นะย่อมบักเจ็ดตะลีดีแต่นะแต่ย่อมมันการเจริญได้วิปรุกย่อมเนี่ยขาดได้ใช่นะอดนี่ที่ยำเนี่ยขาดวิปรุกย้อมเนาภูมิเคลือภูมิเปรกพวกสรุปบอกไว้แคดบัดดำบอง
មានអ្នកខ្លះទាំងអ៊ំចេញវីដេអូអត់ប្រាប់តំបន់ណាវីដេអូមុនខ្ញុំចេញប្រាប់តំបន់ដែរប៉ុន្តែគ្រាន់តែក្មួយអូសមិនប៉ះចឹងណាដល់មកទោសខ្ញុំនៅជនបទដែរចឹងណានៅជនបទដែរខ្ញុំអ្នកខ្វះខាតដែរទេមិនជាអ្នកដែលទូទាឲ្យប្រមាណទេចឹងណាតែវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបាទដែលខ្ញុំនិយាយហ្នឹងជារតៈរតប់បន្តិចចឹងណាជម្រាបលាគួយទាំងអស់គ្នាបាទ